កាសែតអាមេរិកកាន់ល្បីឈ្មោះ The Wall Street Journal ដែលកាលពីឆ្នាំ2019កន្លងទៅធ្លាប់លាតត្រដាងពីរឿងរ៉ាវរដ្ឋាភិបាលកម្ពុជារបស់អតីតនាយករដ្ឋមន្ត្រីហ៊ុនសែនលួចចុះកងត្រាសម្ងាត់ជាមួយប្រទេសចិនឲ្យប្រើប្រាស់កំពង់ផែកងទ័ពជើងទឹករៀមផ្ដាច់មកនោះឥឡូវនេះបន្តលាតត្រដាងថាចិនចូលមកធ្វើទំនើបកម្មនៅកំពង់ផែរៀមនេះអាចជាផ្នែកមួយនៃការត្រៀមធ្វើសង្គ្រាមដើម្បីដណ្ដើមយកកោះតៃវ៉ាន់មកគ្រប់គ្រងនាពេលអនាគតជារួមមូលដ្ឋានទ័ពរៀមនេះចាប់ផ្ដើមមើលទៅដូចគ្នាទៅនឹងមូលដ្ឋានទ័ពចិននៅលើកោះហៃណានអញ្ចឹង Alexander Neil is a former defense analyst for the British government. កាសែតនេះបានស្រង់ប្រសាសន៍អ្នកជំនាញសន្តិសុខតំបន់ Indo-Pacific នៅវិទ្យាស្ថានស្រាវជ្រាវ Vetica Pacific ដែលមានមូលដ្ឋាននៅទីក្រុង Honolulu នៅកោះហាវ៉ៃនៃសហរដ្ឋអាមេរិកនិងជាអតីតអ្នកវិភាគវិស័យការពារជាតិឲ្យរដ្ឋាភិបាលអង់គ្លេសគឺលោក Alex Neil ថាការវិវត្តដ៏ឆាប់រហ័សនៅតាមមូលដ្ឋានទ័ពចិននៅលើកោះហៃណាននិងនៅកំពង់ផែរៀមនារយៈពេលចុងក្រោយនេះអាចជាយុទ្ធសាស្ត្ររបស់ចិនដើម្បីត្រៀមធ្វើសង្គ្រាមដណ្ដើមយកកោះតៃវ៉ាន់មកគ្រប់គ្រង The United States asks if China has សហរដ្ឋអាមេរិកចោទសួរថាតើចិនបានបង្ហាញពីគោលដៅរបស់ខ្លួនក្នុងការអភិវឌ្ឍប្រកបដោយសន្តិវិធីនៅទូទាំងតំបន់ទាំងនេះដែរឬទេតើការចំណាយលុយដ៏សម្បើមទាំងនេះសម្រាប់បម្រើឲ្យគោលដៅអ្វីចម្លើយដែលមនុស្សជាច្រើនភ័យខ្លាចថានឹងខ្លាចជាការពិតនោះគឺថាគឺដើម្បីលុកលុយដណ្ដើមយកកោះតៃវ៉ាន់ដើម្បីបង្កើនភាពតានតឹងកាន់តែខ្លាំងឡើងខ្លាំងឡើងនៅច្រកសមុទ្រតៃវ៉ាន់ដែលអាចនឹងបណ្ដាលឲ្យមានចំនួនដែលមិនអាចគ្រប់គ្រងបានកម្ពុជាទើបបានបញ្ចប់ការធ្វើសមយុទ្ធនាមមាសលើកទី6ដ៏ធំបំផុតរយៈពេលកន្លះខែនៅថ្ងៃទី30ខែឧសភាជាលើកដំបូងសមយុទ្ធនោះស្ដែងឲ្យឃើញពីការធ្វើសមយុទ្ធកងទ័ពជើងទឹករួមគ្នាលើកទី1មិនធ្លាប់មានពីមុនមកនៅលើលំហសមុទ្រកម្ពុជានៅតំបន់ច្រកចន្លោះកោះតាងនិងកោះរុងសន្លឹមនៃខេត្តព្រះសីហនុដែលមានការចូលរួមពីកងទ័ពជើងទឹកកម្ពុជានិងចិនសរុប782នាក់មាននាវាកងទ័ពជើងទឹក14គ្រឿងនិងឧទ្ធម្ភាគចក្រ2គ្រឿងកម្ពុជាអះអាងថាការធ្វើសមយុទ្ធជើងទឹកនេះមិនមែនជាការគំរាមកំហែងដល់ប្រទេសណាមួយឡើយយ៉ាងហោចណាស់ចិនបានបញ្ជូននាវាចម្បាំងខ្នាតធំ3គ្រឿងមកកំពង់ផែស្វយ័តក្រុងព្រះសីហនុបន្ថែមលើនាវាចម្បាំង2គ្រឿងផ្សេងទៀតដែលបានចតនៅកំពង់ផែរៀមស្រាប់អស់រយៈពេលកន្លះឆ្នាំមកហើយហើយនៅមិនទាន់ត្រឡប់ទៅវិញនៅឡើយដោយអះអាងថាដើម្បីធ្វើសមយុទ្ធនាមមាសប្រចាំឆ្នាំនេះសហរដ្ឋអាមេរិកតែងលើកឡើងជាប្រចាំពីកង្វល់របស់ខ្លួនយ៉ាងខ្លាំងជុំវិញផែនការពិតប្រាកដរបស់ចិននៅពីក្រោយការអភិវឌ្ឍកំពង់ផែរៀមនេះទោះជាយ៉ាងណាទាំងភាគីកម្ពុជានិងភាគីចិនតែងបដិសេធពីកង្វល់នេះ And Rim Naval Base is strategically important for the PLA in the sense that មូលដ្ឋានកងទ័ពជើងទឹករៀមមានសារៈសំខាន់ជាយុទ្ធសាស្ត្រសម្រាប់កងទ័ពរំដោះប្រជាជនចិនក្នុងន័យថាវាមានសមត្ថភាពដើម្បីបញ្ជូននាវាល្បាតចូលទៅក្នុងតំបន់ឈូងសមុទ្រថៃហើយក៏អាចឲ្យកងទ័ពចិនល្បាតផ្នែកភាគខាងត្បូងនៃសមុទ្រចិនខាងត្បូងនេះគឺជាសញ្ញាណមួយទៀតបង្ហាញពីមហិច្ឆតាចិនក្នុងការបញ្ជ្រាបវត្តមានលើផ្លូវទឹករបស់ខ្លួននៅលើសមុទ្រចិនខាងត្បូងទន្ទឹមគ្នានឹងការដែលចិនចូលមកជួយធ្វើទំនើបកម្មនៅកំពង់ផែរៀម
នៅកោះហៃណាននៅភាគខាងត្បូងនៃប្រទេសចិនឯណោះវិញចិនក៏បានពង្រីកមូលដ្ឋានទ័ពដ៏សំខាន់ចំនួន2របស់ខ្លួនគឺមូលដ្ឋានទ័ពយូលីននិងមូលដ្ឋានទ័ពឡុងពូក្នុងនោះមានដូចជាការសាងសង់ផែសម្ចតបន្ថែមសម្រាប់ចតនាវាមុជទឹក12គ្រឿងដែលមានសមត្ថភាពអាចផ្ទុកគ្រាប់បែកនុយក្លេអ៊ែរបាញ់ក្នុងចម្ងាយឆ្ងាយរោងជាងជួសជុលនាវានិងផែសម្ចតនាវាចម្បាំងខ្នាតយក្សជាច្រើនគ្រឿងជាដើមអ្នកជំនាញអមេរិកកាំងប្រមានថាការមានវត្តមានជាបន្តបន្ទាប់នៃនាវាចម្បាំងរបស់ចិននៅកម្ពុជាជាសញ្ញាបង្ហាញឲ្យឃើញពីការចាប់ផ្ដើមមានវត្តមានយោធាចិនជាអចិន្ត្រៃយ៍នៅកំពង់ផែរៀមទន្ទឹមនឹងនោះចិនក៏អាចប្រើប្រាស់កំពង់ផែរៀមដើម្បីឆ្លប់យកការនិងប្រមូលព័ត៌មានសម្ងាត់ពីប្រទេសនានានៅក្នុងតំបន់ក្នុងករណីមានសង្គ្រាមដណ្ដើមយកកោះតៃវ៉ាន់នាពេលអនាគត។